ទឹកឡើងហូរលើភ្លឺចូលចូលតែល្អល្អអារំលូតលឹកតែសអាចតែចាប់ទៅសោះយកពីលោតតាមបានតែគេចោលគេមិនលេចភ្លឺតែមានក្រអស់ទឹកនេះតែក្រទឹកគេតែមកយកមកអេចយ៉ាទៅហើយបានបោកពីហ្នឹងទៅចោះមួយទៀតទៅប្រស្រ័យស្អាតហើយតលែចប់ទេដូរមកហើយផ្លែចောက်ស្មើផ្លែដាក់វាមិនបានត្រីផ្លែចောက်ពេកមួយដូរហើយទៅគេផ្លែយកទូទៅហើយវាផ្លែចောက်ណាពេកដាក់មិនបានត្រីទេ
អត់ដូចមុនមកកាន់នឹងគ្រូកាន់នឹងហ្នឹងឡើងចាល់គូទៀតលីងកលោហើយគូព្រះលៀងគូដូចនេះគូតែស្លែចូលដែរនេះចូលដែរហឹមក្លែអត់ព្រះហ្នឹងគូតែដើមច្រើនតាមអញចូលក្តាមច្រើនតាមក្តាមនឹងពុះគូហើយតើទៅក្លែហេញ៉ាំពុះទៅបែរហ្នឹងហ្នឹងគេណា